សង្សារចាស់ហែងហ្នឹងអាមួយនឹងបោកបាត់ហើយ មែនអញនិយាយលេងមែន អញនិយាយលេងទៅអីចាស់ហេហេឡោហេហេអាឡោហេហេហើយក៏ស្បែកចិត្តមកវិញហេហេជាងលើអាមកកាច់ហេហេ មែនមែនអីមែនអី មេដល់ហត់ចុះអានឹងក៏វាស្បែកចិត្តមកម្លោះហេអាណោះអញប្រាប់ឲ្យមួយអញទិញផលិតផលឲ្យមួយ ផលិតផលស្អីគេ K Plus ហើយលាបទៅ លាបធ្វើអីលាបឲ្យមុខឲ្យស្អាតមិនដូចឆ្កែគេបោកទៀតអាឆ្កែ ផលិតផលអីគេ PK Plus អញដឹងហើយតែផលិតផលគេ របស់ខ្មែរ របស់ខ្មែរ របស់កូនខ្មែរ អូគ្រីមលមៀតហ្នឹងមែន គ្រីមលមៀត តែសង្សារអញគេសុំបែកមែន សុំបែកមែនហ៎ហេអាកាច់គៀងលើអាបកាច់នេះហេហេ មែនហើយ មែន អត់ហូបទៅដល់អត់ហូប ចុះនឹងលប់លប់ទៅហេអាកាច់គៀងលើហើយហេអីសាយសាយខ្ញុំលេ មែនហើយ មែន យេយេ ហើយសប្បាយចិត្តមែន អឺឥឡូវឲ្យអញមែន យកមួយ អញទុកប្រើទៅ ទុកប្រើទៅ អញដាក់មកយូរដាក់មកយូរ បាច់ខ្វល់អាមួយនេះវាឈួតទេ។